ងច័ន្ទអើយរះភ្លឺក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរៀបចំកម្មវិធីរាត្រីសមាសសម្ពុតបាត់ខ្មែរនៅសាលសន្និសីទចតុមុខកាលពីរាត្រីថ្ងៃទី2ខែមីនាឆ្នាំ2024ក្នុងគោលបំណងថែរក្សាប្រពៃណីកេរដំណែលអរូបីរបស់ដូនតាខ្មែរយើងដែលបន្សល់ទុកពីមួយជំនាន់ទៅមួយជំនាន់លោកជំទាវឡង់ឌីសានារ៉ារដ្ឋលេខាធិការនិងជាប្រធានគណៈកម្មការរៀបចំកម្មវិធីបានលើកឡើងថាកម្មវិធីនេះគឺជាការបំផុសស្មារតីកូនខ្មែរឲ្យស្រឡាញ់វប្បធម៌របស់ខ្លួនជាពិសេសជំរុញឲ្យស្ត្រីខ្មែរយល់ដឹងកាន់តែច្បាស់ពីគុណតម្លៃភាពស្រស់ស្អាតនៃសម្បត្តិបាត់ខ្មែរក្នុងសង្គមខ្មែរមានច័ន្ទពុំស្បាយសម្តេចកតេសង្កហបណ្ឌិតម៉ែនសំអនឧត្តមទីប្រឹក្សាផ្ទាល់ព្រះមហាក្សត្របានថ្លែងនៅការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះគំនិតផ្ដួចផ្ដើមនៃការរៀបចំកម្មវិធីរាត្រីសមាសសនេះដែលមិនត្រឹមតែឆ្លោះបញ្ចាំងឲ្យឃើញពីកិច្ចខិតខំប្រឹងប្រែងថែរក្សានៅទម្រង់សម្លៀកបំពាក់បុរាណខ្មែរកេរដំណែលដ៏អស្ចារ្យនៃបុព្វបុរសខ្មែរប៉ុណ្ណោះទេថែមទាំងជាការយកចិត្តទុកដាក់ខ្ពស់ដល់ការផ្សព្វផ្សាយនិងការជំរុញលើកទឹកចិត្តបណ្ដុះគំនិតក្នុងការស្លៀកសំពត់បាត់ខ្មែរទៅដល់ប្រជាជនទូទាំងប្រទេសឲ្យជ្រាបកាន់តែច្បាស់និងសម្រេចចិត្តប្រើប្រាស់កាន់តែច្រើនដើម្បីរួមចំណែកដល់ការពង្រឹងអត្តសញ្ញាណជាតិខ្មែរសម្តេចបានបន្តទៀតថាវប្បធម៌បានបញ្ជាក់ពីឫសគល់នៃអរិយធម៌ដ៏ចំណាស់របស់យើងដូច្នេះការថែរក្សានិងអភិវឌ្ឍនិងលើកតម្កើងកេរដំណែលវប្បធម៌ដ៏ល្អឯកនេះគឺជាភារកិច្ចរបស់កូនខ្មែរគ្រប់រូបដែលត្រូវយល់ដឹងឲ្យច្បាស់ពីប្រវត្តិតម្លៃកេរដំណែលអត្ថន័យនៃសម្លៀកបំពាក់របៀបប្រព័ន្ធនៃការប្រើប្រាស់ទៅតាមពិធីនិងពេលវេលាព្រមទាំងការចូលរួមផ្សព្វផ្សាយកម្រិតជាតិនិងអន្តរជាតិផងដែរបានឃើញដួងច័ន្ទឆាយយ៉ាល្អពេជ្រកម្មវិធីរាត្រីសមាសសម្ពុតបាត់ខ្មែរដែលរៀបចំនារីត្រីថ្ងៃទី2ខែមីនាកន្លងទៅនេះមានអ្នកចូលរួមយ៉ាងច្រើនកុះកពីសំណាក់ថ្នាក់ដឹកនាំដែលជាស្ត្រីភរិយារបស់មន្ត្រីរាជការជាន់ខ្ពស់ក៏ដូចជាមន្ត្រីរាជការនៅតាមក្រសួងស្ថាប័ននានាសិល្បករនិងសាធារណជនទូទៅជាច្រើនទៀតវត្តមានភ្ញៀវកិត្តិយសដ៏ច្រើនកុះកបែបនេះបានបង្ហាញឲ្យឃើញពីភាពចាប់អារម្មណ៍របស់មហាជននិងរួមចំណែកធ្វើឲ្យកម្មវិធីប្រព្រឹត្តទៅប្រកបដោយភាពជោគជ័យមានអារម្មណ៍ថារំភើបព្រោះវាជាព្រឹត្តិការណ៍ដំបូងដែលយើងមករៀបចំនៅក្នុងទម្រង់សម្លៀកបំពាក់របស់ខ្មែរអញ្ចឹងមានអារម្មណ៍ថារំភើបមែនទែនហើយខ្ញុំក៏បានចូលរួមជាមួយព្រឹត្តិការណ៍មួយនេះមានអារម្មណ៍ថាសប្បាយចិត្តព្រោះខ្ញុំក៏ជាមនុស្សម្នាក់ដែលស្រឡាញ់នៅក្នុងទម្រង់បែបហ្នឹងគឺស្រឡាញ់មែនទែនសូម្បីតែមកធ្វើខ្លួនពេលនេះក៏ត្រូវឲ្យកាន់សັບគេដែរណានឹងអញ្ចឹងក្តីស្រឡាញ់នៃខ្ញុំមានគឺខ្ញុំស្រឡាញ់មែនទែននៅក្នុងកម្មវិធីមួយនេះដែលខាងក្រសួងក៏បានរៀបចំការបង្កើតឡើងមកនិយាយទៅថ្ងៃនេះពិតជាសប្បាយចិត្តមែនតើដោយសារសពតបាត់ខ្មែរយើងគឺពិសេសទីមួយគឺងាយស្រួលស្លៀកមិនថាយើងទៅរៀនឬក៏ទៅកម្មវិធីអីផ្សេងហើយរំភើបនៅពេលដែលមានការតាំងបង្ហាញឬក៏ show ដែលបង្ហាញពីអាស៊ីបតយើងនិយាយថាភាសាមួយស្រួលស្ដាប់អាស៊ីបតដែលចាស់ឆ្នាំជ័យអញ្ចឹងមានន័យថាគឺពិសេសអញ្ចឹងបានថាចង់ឲ្យក្មេងជំនាន់ក្រោយគាត់ចង់បានឃើញថាតើអាការស្លៀករបស់យើងមានទម្រង់អីគេខ្លះព្រោះបើខ្មែរយើងមានច្រើនទម្រង់មែនតើអញ្ចឹងយើងអាចពាក់ទៅកម្មវិធីដូចជាប្របីនេះយើងអាចទៅរៀនពេលយើងនៅរៀននៅក្នុងវិទ្យាល័យអីអញ្ចឹងគឺងាយស្រួលក្នុងការធ្វើដំណើរអូខេចង់ចាប់អារម្មណ៍ទេ
ខ្ញុំយល់ឃើញថាការរៀបចំនេះគឺល្អមែនតើទី1ចង់និយាយថាចង់ឲ្យក្មេងៗចំនួនក្រោយៗហ្នឹងគឺគាត់បានស្គាល់នៅសម្លៀកបំពាក់ជាទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែររបស់យើងហើយសពតបាត់ហ្នឹងគឺជាឈុតប្រពៃណីមួយដែលយើងកថាងយើងចូលទៅរួមទៅកម្មវិធីធំឬទូចអីគឺស្រស់ស្អាតមែនតើបាទចាបងសម្រាប់ខ្ញុំកថាការរៀបចំបែបនេះគឺល្អដើម្បីឲ្យបងប្អូនយើងដែលជាប្រជាជនខ្មែរហ្នឹងគាត់បានយល់ដឹងអំពីវប្បធម៌របស់យើងបន្ថែមហើយគាត់មកអញ្ចឹងទៅគាត់យល់ដឹងការរៀបចំការស្លៀកពាក់សម្លៀកបំពាក់ខ្មែរយើងបន្ថែមទៀតតាក់ទងនឹងសម្លៀកបំពាក់របស់យើងអាសិបតរបស់យើងសពតបាត់របស់យើងហ្នឹងគឺស្អាតស្រួលនៅពេលដែលយើងទៅកម្មវិធីអីផ្សេងៗរាល់កាយវិការការដើរការអង្គុយពេលដែលយើងក្រោបឈរមកវិញពេលដែលយើងអង្គុយយើងស្រួលសម្រួលនៅអរិយាប័ត្រមួយដែលស្អាតទទួលបាននៅរូបសម្រាប់ដែលស្អាតហើយគេហៅថាស្រួលខ្លួនទៀតអានឹងវាជារឿងសំខាន់មែនទែននៅពេលដែលយើងស្លៀកសម្លៀកបំពាក់មួយដែលស្អាតហើយហើយយើងស្រួលខ្លួនទៀតនេះហើយគឺជាអ្វីដែលមនុស្សគ្រប់គ្នាតែងតែចង់បានអត់ចង់ឲ្យនៅពេលដែលយើងស្លៀកសម្លៀកបំពាក់ស្អាតហើយយើងពិបាកក្នុងខ្លួនគេអត់ចង់បានអញ្ចឹងយើងគិតថាស្អាតហើយស្រួលខ្លួនទៀតអូខ្ញុំក៏ចង់បានគ្រប់គ្នាពិតជាចង់បានដូចខ្ញុំដែរចាខ្ញុំសូមផ្ដាំផ្ញើថាតកតងនឹងតម្រងអាសម្ពុតបាត់ខ្មែររបស់យើងយើងចូលរួមថែរក្សាទាំងអស់គ្នាហើយក៏យើងចូលរួមអភិវឌ្ឍទាំងអស់គ្នាដែរនឹងថ្ងៃនៅក្នុងតម្រងអាសម្ពុតបាត់យើងគួរតែមានរីមិចអីចូលដើម្បីបង្កើតជាផ្ទាំងទស្សនវិជ្ជាថ្មីសម្រាប់សម័យ AI ណានឹងថ្ងៃអញ្ចឹងយើងត្រូវតែមានអ្វីដែលថ្មីហើយក៏យើងមិនអាចបំភ្លេចនៅអ្វីដែលជាស្រមោលអតីតកាលរបស់កម្ពុជាជាចុងក្រោយខ្ញុំសូមសំណូមពរឲ្យយុវជនរបស់យើងចំនួនក្រោយមានការឆ្លឡាញ់អ្វីដែលជារបស់យើងឲ្យបានច្រើនហើយចង់ប្រាប់ថារបស់យើងមានអ្វីពិសេសច្រើនមែនតើអញ្ចឹងហើយគួរតែនាំគ្នាលើកស្ទួយអ្វីដែលជារបស់យើងហើយកុំចោលអសោះរបស់ដូនតាយើងអញ្ចឹងយើងទៅណាកុំខ្មាស់អៀនពីព្រោះរបស់យើងគឺថ្លៃថ្នូរយើងស្លៀកពាក់ទៅមានសេចក្តីថ្លៃថ្នូរនៅក្នុងនឹងរកតែមកនៅក្នុងលោកាទម្រង់រចនាប័ទ្មក្បាច់នឹងរបៀបស្លៀកពាក់នៃសម្លៀកបំពាក់ប្រពៃណីខ្មែរមានប្រវត្តិយូរលង់ណាស់មកហើយពលគឺបានកើតមុនពេលដែលមនុស្សយើងបង្កើតតួអក្សរទៅទៀតភស្តុតាងបុរាណវិទ្យាបានបង្ហាញឲ្យឃើញច្បាស់ពីរបៀបរបបរស់នៅសម្ភារៈប្រើប្រាស់និងសម្លៀកបំពាក់បិទបាំងរាងកាយរបស់ជនជាតិខ្មែរយើងតាំងពីសម័យបុរេប្រវត្តិមកព្រមទាំងមានតឹកតាំងបន្ថែមតាមរយៈចម្លាក់តាមប្រាសាទនានាសិលាចារឹកជាពិសេសតាមជញ្ជាំងប្រាសាទបាយ័នបន្ទាយឆ្មារអង្គរវត្តជាដើមដែលជាកំណត់ត្រាដ៏ច្បាស់លាស់នៃប្រភេទទម្រង់រចនាប័ទ្មក្បាច់ប្រភេទអ្នកប្រើប្រាស់និងពិធីនានាសម្ដេចសង្ឃបណ្ឌិតម៉ែនសំអនក្រៅពីបានថ្លែងនៅការកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះគំនិតផ្ដួយផ្ដើមនៃការរៀបចំកម្មវិធីរាត្រីសមោសនេះសម្ដេចក៏រំពឹងថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងបន្តរៀបចំកម្មវិធីវប្បធម៌បែបនេះនៅពេលក្រោយៗទៀតព្រមទាំងបញ្ជ្រាបទៅតាមបណ្ដាខេត្តទូទាំងប្រទេសចាស់ថាលើកនេះជាលើកទី1ចាំមានសង្ឃឹមជឿជាក់ថាយើងនឹងមានច្រើនលើកតទៅទៀតដើម្បីឆ្លើយតបនឹងអនុសាសន៍សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកតែងតែឲ្យតម្លៃលើកស្ទួយវិស័យវប្បធម៌យើងក្នុងនោះលោកក៏បានរំលឹកឡើងវិញថា
សុំឲ្យយើងរំលឹកឡើងវិញនៅប្រពៃនេះដែលយើងនិយាយថាមុខរបរបុរាណក្នុងនាមសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងនាមសម្តេចគតិប្របណ្ឌិតមុរលីហ៊ុនសែនក្នុងនាមសម្តេចមហាធិបតីហ៊ុនម៉ាណែតនិងលោកជំទាវពេជ្រច័ន្ទមនីខ្ញុំសូមថ្លែងនូវការសរសើរលើកទឹកចិត្តយើងឲ្យមានការជួបជុំគ្នាដ៏ច្រើនលើកច្រើនសារមិនមែនមកលើកនេះទេមិនមែនត្រឹមតែនៅរាជធានីភ្នំពេញទេក៏អាចធ្វើទៅតាមតំបន់តាមខេត្តនានាផងដែរបន្ថែមលើនេះសម្តេចគតិសង្ឃហបណ្ឌិតម៉ែនសំអនក៏បានមានប្រសាសន៍ជំរុញដល់ការលើកស្ទួយនៅសម្ពុតបាត់ខ្មែរដោយក្នុងនោះសម្តេចបានស្នើដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈគប្បីពង្រឹងការផ្សព្វផ្សាយក៏ដូចជាបង្កើតឲ្យមានកម្មវិធីដូចជាពេលនេះឲ្យកាន់តែច្រើនដើម្បីជៀសវាងនៅការយល់ច្រឡំនានាជាយថាហេតុមកលើសម្លៀកបំពាក់ប្រពៃណីខ្មែររបស់យើងសម្តេចក៏បានស្នើដល់សិល្បករនិងអ្នកច្នៃម៉ូដទាំងអស់គួរពិនិត្យឲ្យបានល្អិតល្អន់នៅការច្នៃប្រឌិតថ្មីកុំឲ្យប្រះចាក់ពីលំនាំដើមនៃសម្លៀកបំពាក់កុំតម្រូវខ្លាំងជ្រុលទៅតាមតម្រូវការទីផ្សារដែលនាំឲ្យប៉ះពាល់ដល់ទម្រង់ដើមនៃសម្លៀកបំពាក់របស់ខ្មែរយើង។